ករណីលបងពិធីករនិងជាតារាសម្ដែងចាសវងហ្វ្រាដេកក្នុងរថយន្តចាចោលលួចកាបូបលួចបាត់ចាបរិសម្នាក់ដែលគេដឹងថាជាពិធីករនិងជាតារាសម្ដែងចាគាត់នៅឃើញហ្វក់ហ្នឹងប្រុសគាត់ឃើញហ្វក់ហ្នឹងហ្វក់គាត់ម៉ូតចឹងហ្មងគេគេស្គាល់ឲ្យព្រោះគាត់ទៅតែសម្ដែងរឿងស្បែកគង់ណាចាគាត់ទៅតែសម្ដែងរឿងស្បែកគង់គេប្រចាំងនៅខាងសៀមរាបហ្នឹងអឺនេះប្រចាំងនៅ Legend City Mall យើងក៏មានដែរចាសៀមរាបក៏មានដែរប៉ុន្តែរឿងហ្នឹងឮថាគេហាមក្មេងៗអត់ឲ្យមើលទេចាបាទខាងក្រសួងវប្បធម៌ចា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 អញ្ចឹងគាត់ដើរតួអីគេអឺដូចជានៅក្នុងសាច់រឿងហ្នឹងគាត់ដើរតួជាអង្គរៈចាតែរបៀបជាកំ pl ែងចាចាព្រោះគាត់សំដែងកំ pl ែងទៅនងតែឥឡូវនេះគាត់គាត់ថាសវឹងជ្រុលគាត់ដេកក្នុងឡានចាសម្រាប់ក្នុងឡានបាត់កាបូបលុយសម្រាប់ឲ្យស្រួលបងបាទសម្រាប់ស្រួលបាទចាគឺតទៀតឲ្យរឿងនេះបាទគេលួចកាបូបបាត់ហើយសម្រាប់ស្រួលបងបរិបដែលគេដឹងថាជាវិធីករជាតារាសម្ដែងម្នាក់ក៏ត្រឡប់មកពីខួបកំណត់បុត្រភ័ក្រវិញហ្វឹងខ្លាំងពេកឈប់រយន្តដេកលក់ត្រូវជន់ឆ្លៀកឱកាសលួចយកកាបូបលុយទូរស័ព្ទ2គ្រឿងនិង iPad 1គ្រឿងធ្វើឲ្យមានការភ្ញាក់ផ្អើលកាលពីម៉ោង3:05នាទីទៀបភ្លឺថ្ងៃទី27សីហាតាមផ្លូវលេខ1986មុខហាងផាត់មុខកាត់សក់បរោះនារីសៀងមីក្នុងភូមិទំនប់សង្កាត់ភ្នំពេញថ្មីខណ្ឌហ្វែនសុកបើតាមសម្ដីរបស់ឈ្មោះជីវ័នអាយុ31ឆ្នាំជាពិធីករនិងជាតារាសម្ដែងរូបនេះដែលក៏បានដឹងថាចាគឺមុនពេលដែលកើតហេតុខ្លួនជិះរថយន្ត Honda វិត Honda វិតចឹង Honda Civic អីចាចាអត់ដឹងដែរចា Civic ឯហ្នឹងចាពណ៌សមួយគ្រឿងទៅចូលរួមខួបកំណត់មិត្តភ័ក្តិបន្ទាប់ពីចេញពីកម្មវិធីខួបកំណើតបានទៅចូលក្លឹបទៀតចាអូបានទៅចូលក្លឹបជែកនៅម្ដុំស្តុបចំការមុនចាពីរតង់បាទពីរតង់រហូតដល់ម៉ោងជាង12អាត្រាទើបបើរថយន្តត្រឡប់ទៅផ្ទះវិញដែលជួលមិត្តភ័ក្តិទៅសង្កាត់ភ្នំពេញថ្មីខណ្ឌហ្វែនសុកឬពេលជួលមិត្តភ័ក្តិទៅដល់ផ្ទះហើយបំរុងបើរថយន្តត្រឡប់ទៅផ្ទះវិញប៉ុន្តែដោយសារតែខ្លួនហ្វឹងខ្លាំងពេកបើរថយន្តទៅមុខលែងរួចបានដេកលក់នៅកណ្ដាលផ្លូវទាំងបញ្ឆេះរថយន្តនឹងបើកភ្លើងបំភ្លឺផ្លូវត្រឹមត្រូវចាមិនបានលុកសោទ្វាររថយន្តនោះទេក៏ត្រូវជន់ឆ្លៀតឱកាសចាលួចចូលយក iPad ទូរស័ព្ទ2គ្រឿងនិងកាបូបលុយអស់700ដុល្លារឯកសារមួយចំនួនទៀតចាបាទហូគាត់ចូលពីរតង់យើងថាទៅខួបមិត្តភ័ក្តិហើយបន្តទៅក្លឹបទៀតមែនទេហើយបន្តចប់ពីក្លឹបហើយមកមួយតង់ទៀតគឺកដាលផ្លូវនឹងតែម្ដងគឺដល់វគ្គចុងក្រោយតង់ទី3គឺតង់អស់កាបូបបាទនេះដោយសារតែគាត់ជ្រុលដាក់ជ្រុលចឹងមកហើយគាត់អត់ទៅមុខរួចគាត់ក៏ឈប់ឡានប៉ុន្តែគាត់ភ្លេចបិទលុកសោអត់លុកសោបិទសោទាំងសងខាង